Tiger ក៏រកបានមួយគ្រាប់ផងដែរដោយការតែតបញ្ចូលទីរបស់ Masato Tanaka ពីការបញ្ជូនរបស់កីឡាករ Kuwait Dani តាមក្រោយវិញ2-3ហើយក្រុមចាំคือเอาแต่รู้ตั้งแต่หนึ่งสามบาบาคุณสามบาบาคุณ